ម្ដាយនិងកូនមានសុខភាពល្អរាល់ពេលដែលអ្នកបំបៅកូនដោយទឹកដោះម្ដាយ មើលភ្នែកគេដូចមួយម៉ាក់ហ្មងមើលពេលគេសើចទៅឡើងដូចប៉ាប៉ាគេណានេះ អរគុណអ្នកគ្រូច្រើនណាស់ដែលបានណែនាំពួកខ្ញុំឲ្យជ្រើសរើសការបំបៅដោះកូនដោយទឹកដោះម្ដាយបើអត់មានអ្នកគ្រូទេប្រហែលជាពិបាកឯងក្នុងដំណើរជីវិតមានកូនតូចអញ្ចឹង អូនណាធ្វើត្រូវហើយពេលដែលយើងមកជួបមួយអ្នកគ្រូលើកមុនណោះក៏បានប្រាប់ថាការដែលយើងបើដោះកូនណាវាអាចជួយការពារអូននិងកូនបង្កើតភាពស្និទ្ធស្នាលហើយក៏ជួយឲ្យរាងកាយមាំមួនលូតលាស់ល្អឆ្លាតពូកែដូចអូនអញ្ចឹងអូសំខាន់នោះណាការបើដោះកូនណាក៏ផ្ដល់ប្រយោជន៍ដល់អូនធ្វើឲ្យទំហំស្បូនរួមតូចត្រឡប់ទៅភាពដើមវិញបន្ថយការធាក់ឈាមនិងបន្ថយការប្រឈមមុខនឹងជំងឺមហារីកដៃស្បូននិងមហារីកសុដន់និយាយទៅអូនឡើងដូច Super Mom អញ្ចឹង ត្រូវហើយអូនដូចខ្ញុំធ្លាប់ប្រាប់អញ្ចឹងទឹកដោះម្ដាយផ្ដល់ផលចំណេញដល់កូនអូនច្រើនណាស់ជួយឲ្យកូនអូនរីកចម្រើនលូតលាស់រាងកាយមាំមួនហើយនិងបញ្ញាស្មារតីទៀតផង ប្រពន្ធខ្ញុំល្អកូនខ្ញុំក៏បបរ អឺហើយកុំភ្លេចថាទឹកដោះម្ដាយមានសារធាតុចិញ្ចឹមពិតៗពីធម្មជាតិណាមិនចំណាយមួយកាក់មួយសេនហើយថែមទាំងបានសុខភាពល្អទៀតផង ម្ដាយនិងកូនមានសុខភាពល្អរាល់ពេលដែលអ្នកបំបៅកូនដោយទឹកដោះម្ដាយ នាំមកជូនដោយគម្រោងអាហារូបត្ថម្ភនៅកម្ពុជា។